សួស្តីប្រិយមិត្តទស្សនិកជនអ្នកដើរលេងហើយខ្ញុំសូមនាំបងប្អូនទៅលេងនៅភ្នំបណ្ណន់ប្រាសាទបណ្ណន់ម្ដងតោះតោះប្រាសាទបណ្ណន់ស្ថិតនៅលើភ្នំបណ្ណន់បច្ចុប្បន្នជារមណីយដ្ឋានប្រវត្តិសាស្ត្រមួយនៅក្នុងខេត្តបាត់ដំបងនាទិសពាយ័ព្យនៃប្រទេសកម្ពុជាចង់ដើរចិត្តក្រោយដើរទៅទៅចាញ់ដល់ទីទឹកធុកណាឃើញមកឃើញដើម្បីឡើងប្រាសាទនេះបើសិនជាយើងរាប់358កាំហើយថាអ្វីខ្ញុំនិយាយនេះត្រូវអត់បងប្អូនត្រូវតែមកឲ្យរាប់ហើយនឹងប្រាប់ចម្លើយខ្ញុំនៅក្នុងវីដេអូនឹងព្រមអត់អូខេឥឡូវស្ដាប់ពរមានបន្តិចបន្តួចពីប្រាសាទបណ្ណន់ប្រាសាទនេះនៅខាងត្បូងទីរួមខេត្តបាត់ដំបងចម្ងាយ25គីឡូម៉ែត្រដោយធ្វើដំណើរប្របតាមមាត់ស្ទឹងសង្កែចប់រហូតដល់ភូមិកន្ទឺឃុំកន្ទឺស្រុកបាណន់ប្រាសាទបាណន់ត្រូវបានកសាងឡើងនៅក្នុងសតវត្សរ៍ទី11ដែលតួប្រាសាទលើកំពូលភ្នំនេះមានកំពូល5គឺ4ជ្រុងគ្រប់ទិសនិងធំ1ចំកណ្ដាលប្រាសាទដែលនៅចំផ្លូវឡើងពីខាងកើតគឺប្រាសាទតាដំបងដែកដែលមានរូបសំណាក់តាដំបងដែកនៅឈរចាំហើយចៅលួចយកចេញតែត្រូវប៉ូលីសចាប់បាននៅក្នុងឆ្នាំ2001កំពូលប្រាសាទទី2នាទិសខាងត្បូងឈ្មោះប្រាសាទទម្លាក់ដងដែលចាស់ចាស់បានប្រាប់តតមកថាក្នុងប្រាសាទនេះមានល្អាងចុះមកក្រោមតែពុំមាននោណាហ៊ានចោះទេមានតែពិសោតមើលពេលបនទានដែលគេតែងទៅយកផ្លែដងទៅទម្លាក់ក្នុងល្អាងប្រាសាទនោះរួចហើយមករងចាំនៅខាងក្រោមនៃមាត់ស្ទឹងសង្កែដែលមានរូងក៏ឃើញដងនោះធ្លាក់មកចូលក្នុងស្ទឹងសង្កែតែម្ដងហើយព័ត៌មានមិញហ្នឹងខ្ញុំអានពី Wikipedia ភាសាខ្មែរThank you.
តាមពិតស្ដាយដែរនៅពួកខ្ញុំនឹងចង់ទៅខាងក្រោមដែរចុះល្អាងប៉ុន្តែផែជាចាំវីដេអូក្រោយកំដឹងដែរណូរីដែលបងប្អូនតៃតិចនៅខាងជិតបាត់ធំមនោះឥឡូវគេយើងបានដកចេញដោយសារតែគេស្ថាបនាផ្លូវភ្លើងងងទៀតដើម្បីដំណើរការអញ្ចឹងណូរីដែលធ្លាប់ពីមុនយើងជិះកំសាន្តនោះឥឡូវបដូរមកជិតជើងភ្នំដំណរនេះវិញចាំបងប្អូនចង់ជិះណូរីអាចមកសរុបបដោយយើងអាចមកភ្នំដំណរហើយយើងអាចជិះណូរីបាននេះពួកយើងចោះពីភ្នំបណ្ណននឹងតែយើងចោះអត់ចោះតាមចន្ទាយយើងចោះតាមថ្មធម្មតាគេយើងចោះនេះមានបានទៅណាទេយើងឡើងមកវិញThank you.
ហ្នឹងហើយនេះយើងចូលមកវិញយើងមើលអ្វីទីកន្លក់ណាអាហារផ្សេងៗហើយកុំភ្លេចលេបទឹកមាត់នេះគេហៅថាសង្វាក់ហូបត្រីនេះក្តាមស្ងោរហើយឥឡូវមានកញ្ចក់មានអឺហ្នឹងហើយបងប្អូនអាចចម្រាក់ឬក៏ញ៉ាំអ្វីទៅបានសំខាន់យើងជួយថែរក្សាបរិស្ថានទាំងអស់គ្នាហើយខ្ញុំសូមលាបងប្អូនប៉ុណ្្នឹងសិនជួបគ្នានៅវីដេអូក្រោយៗទៀតណាខ្ញុំផ្លេចជួយចែករំលែកអ្នកដែលចង់មកលេងនៅភ្នំបណ្ណន់ផង បាទចូលចិត្តកុំភ្លេច like comment share និង subscribe ផងណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗ